បើករថយន្តសេរីទំនើបពាក់ស្លាកលេខខេមរៈភូមិន្ទទៅបុកដាមកុកគីរវងមូវត្តភ្នំរងរបួសធ្ងន់យុវជនម្នាក់ដែលសារតែស្រវឹងស្រាជោគជាំបានបើករថយន្តសេរីទំនើបក្នុងល្បឿនលឿនបួងចង្កូតមិនទាន់ជ្រុលទៅបុកដាមកុកគីរវងមូវត្តភ្នំរងការខូចខាតផ្នែកខាងមុខយ៉ាងដំណំចំណែកអ្នកបើករថយន្តបានរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 2:50 នាទីរំលងអត្រាឈានចូលថ្ងៃទី24ខែកញ្ញាឆ្នាំ2015ស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញប្រភពពីកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញរថយន្តសេរីទំនើបម៉ាក Mazda BT50 ពណ៌ទឹកប្រាក់ពាក់ស្លាកលេខខេមរៈភូមិន្ទ2 2 2 96 98បើកបោះដោយយុវជនម្នាក់មានអក្សរស្រវឹងស្រាជោគជាំបានបើកក្នុងល្បឿនយ៉ាងលឿនតាមបណ្ដោយផ្លូវព្រះនរោត្តមទិសដៅពីត្បូងទៅជើងខណៈមកដល់ចំណុចរវងមូវត្តភ្នំដែលជាចំណុចផ្លូវកោងមិនបន្ថយល្បឿន4ចង្កូតមិនទាន់ក៏បុកដើមកុកគីពេញទំហឹងបណ្ដាឲ្យរថយន្តរងការខូចខាតខ្ទេចមួយកំណាត់មុខរីឯអ្នកបើកបររថយន្តមិនបានពាក់ខ្សែក្រវ៉ាត់ការពារសុវត្ថិភាពបែកក្បាលនិងចង្កូតរថយន្តរងរបួសធ្ងន់ចាក់បោកក្បាលនិងចង្កូតរថយន្តរងរបួសធ្ងន់ត្រូវបានរថយន្តសម័យដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗក្រោយការហាយជនសង្គ្រោះត្រូវបានរថយន្តសម័យដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗចំណែករថយន្តបង្កសមត្ថកិច្ចបានសហការជាមួយនឹងជំនាញធ្វើការវវែងស្ទូយកតដសាទុកនៅការិយាល័យចរាចរណ៍ជើងគោករាជធានីភ្នំពេញរងចាំដោះស្រាយនីពេលក្រោយសូមបញ្ជាក់ថាទីតាំងខាងលើតែងតែមានគ្រោះថ្នាក់ជាញឹកញយដែលគ្រោះថ្នាក់ទាំងនេះសុទ្ធតែបង្កឡើងដោយអ្នកបើកបរស្រវឹងក្នុងល្បឿនលឿន